ហេមកពីណាណានេះទ្រុតទ្រូមឡេះខ្ញុំចង់បដាក់ពាក្យបណ្ដឹងយកមកខ្ញុំធ្វើគេពលោភលោកពលីអូអញ្ចឹងចាំអឺចឹងអូនអាចជួយរៀបរាប់ហេតុការណ៍ទាំងមូលប្រាប់បងតិចមកចាំពីខ្ញុំមិញតាមផ្លូវទៅផ្ទះហ្នឹងខ្ញុំត្រូវបានគេចាប់អូនទៅគុំភ័យតាមងាត់ផ្លូវហ្នឹងហើយជនល្មើសមានគ្នាប្រមាណអ្នកវាមានគ្នាតែម្នាក់ឯងលោកពលីណែចាហើយវាបានធ្វើអីចឹងដំបូងវាចាប់ដោះឲ្យគេឲ្យខ្ញុំពីអីចុះអូនឯងមិនស្រែកពេលនឹងខ្ញុំចង់ដឹងគំនិតរបស់វាយ៉ាងចាហើយបន្តទៀតវាធ្វើអីបន្តមកទៀតវាចាប់ស្រាក់សពតគេឲ្យខ្ញុំពីអីចុះអូនឯងមិនស្រែកខ្ញុំប្រាប់ឲ្យតែខ្ញុំចង់ដឹងគំនិតរបស់វាបងក៏ចង់ដឹងគំនិតរបស់វាដែរហើយបន្តមកវាធ្វើអីទៀតហើយបន្តទៀតវាដកឲ្យក្នុងខ្ញុំអីដោះអាចក្នុងហៃហ្នឹងអាហ្នឹងច្បាស់ហើយហើយហើយមិនកុំស្រែកលោកប៉ូលីសខ្ញុំចង់ដឹងគំនិតរបស់វាព្រោះពេលនេះខ្ញុំអត់តន់ច្បាស់ 100% ទេហើយយ៉ាងហើយវាធ្វើអីទៀតចឹងចុងក្រោយហ្នឹងវាស្រាត់ខោក្នុងខ្ញុំហ្នឹងវាហ្នឹងច្បាស់ហាច្បាស់ដឹងវាមិនលប់ហីហើយអូនឯងព្រមស្រែកអត់ពេលវាស្រាត់អស់លីងចឹងលោកប៉ូលីសខ្ញុំដូចលឹងមុខឈើហ្មងលោកប៉ូលីសហើយអត់ពេលហ្នឹងហីបងខ្ញុំដឹងគំនិតរបស់វាថាវាមិនលោកខ្ញុំមែនបងមិញដឹងតាំងពីដោះអាវក្នុងអូនហាហើយលោកពលីដឹងមិនដឹងខ្ញុំប្រាប់ខ្ញុំមកពីបងចង់ដឹងគំនិតវាដឹងគំនិតវាអង្គុយចាំមើលបន្តិចទៀតបងតើគេចូលក្នុងរដ្ឋាភិបាលហ្នឹងវាបានអីដល់អញមិនមែនគេធូតទេយ៉ាងអាខ្លួនគេចូលគេកលាក់វាអីហ្នឹងអង្គុយចាំមើលគណិតវាបន្តិចអាហ្នឹងប្រហែលពលីគេហៅនាងស្រីមួយដែលត្រូវបានគេចាប់មកលោកយកទៅសួរអាគេចាប់មកលោកមិនហើយទៅចូលក្នុងផ្ទះខ្ញុំពេលយប់ងឹតងឹតហើយមិនឃើញមិនស្រែកថាខ្ញុំចាំមើលកណិតវាវាធ្វើអីចាំតែវាបើកមុងខ្ញុំចូលហើយបើកមុងខ្ញុំចូលមិនកំស្រែកទេខ្ញុំចាំមើលកណិតវាហើយធ្វើអីទៀតវាដោះអាវខ្ញុំដាក់អាវក៏មិនស្រែកទេខ្ញុំចាំមើលកណិតវាមើលយូរយូររហូតដល់គេមកលោបបានអញ្ចឹងហ្នឹងថ្ងៃហ្នឹងអញ្ចឹងឃើញគេចូលហើយហេអញទៅអស់ចិត្តហ៎អញអង្គុយចាំមើលកណិតវាធ្វើអីទៀតវិញมันអស់ចិត្តណាពួកអីពួកគាត់គ្រប់គ្រងគាត់យល់ថាម្នាក់ហ្នឹងវាមិនគួរអញ្ចឹងហើយយើងមើលវាចង្អាយថាចោលហើយបើកមុងបែបអីហ្នឹងដោះអើប៉ុណ្ណឹងហើយទេអញទៅអស់ចិត្តអញចាំមើលកណិតវាអញថាអឺហ្នឹងអាខ្មែរយើងអាហ្នឹងបងប្អូនចាំមើលកណិតវាខ្ញុំមិនគ្រប់គ្រងទេក្នុងការចូលរួមសភាហ្នឹងតែខ្ញុំនៅតែគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិទៀតខ្ញុំអង្គុយចាំមើលគាត់ថាតើគាត់ធ្វើអីឲ្យខ្ញុំទៀតខ្ញុំថានោះអាធ្វើធ្វើហ្នឹងអស់អាណាជួយបានហើយបងប្អូនល្ងងឲ្យល្ងងយ៉ាងហ្នឹងហើយអាល្ងងធ្វើធ្វើនឹងហើយបងប្អូនណានៅអត់ຕົកទៀតមិនមែនទៅទៅវាណាដើរវាយឯងវាយគេដល់ពេលបោះឆ្នោតរួចហើយមិនឈ្នះដូចខ្ញុំប្រមាលទុកខ្ញុំថាវាមិនឈ្នះទេទី2បើឈ្នះក៏គេមិនឲ្យដែរទី3បើគេឲ្យក៏មិនបានសក់ដែរខ្ញុំយល់ថាចឹងខ្ញុំថាផ្លូវនឹងផ្លូវតល់ហ្មងតើរួចទេឯងមិនទៅតាំងពីដបងដៃដល់ពេលបោះឆ្នោតឡើងចាញ់មែនកឹមសខាក៏ថាបើគេលួចឈិនអានឹងយើងឈ្នះតិចបើគេលួចតិចយើងឈ្នះច្រើនតែឈ្នះនៅតែឈ្នះណាគេថាកោចបលួចថាបើលួចច្រើនឈ្នះតិចគ្រាន់តែវាឈ្នះតិចទេប៉ុន្តែនៅតែឈ្នះលួចប៉ុណ្ណាក៏នៅឈ្នះដែរដល់ពេលឥឡូវគាត់ថាចាញ់ហ្នឹងមកពីកោចបលួចឃើញទេដល់ពេលនិយាយតាមហ្នឹងមិនស្ដាប់ទេហើយប៉ណ្ណឹងហើយមកគោះឯងឲ្យទៅបាតកម្មខ្ញុំថាមិនទៅទេមិនទៅទេព្រោះអីខ្ញុំថាបាតកម្មណាដើម្បីឲ្យតែវាតថ្លៃអញមិនទៅទេហីខំវាសនាសពថ្ងៃបានការអីគេបាតកម្មពេញប្រទេសតម្លាក់ពួកអាផ្ដាច់ការឲ្យមិនទៅជាមួយគេតាមទៅទេអត់មកទៅទេអត់មកទៅងាប់ឲ្យពួកវានឹង
បានធ្វើធំទេតែក្បត់ដៃក្បត់ជើងរួចមកល្អូនៅផ្ទះវិញណាអង្ការពីធ្វើសង្គ្រាមហៅឯងទៅឥឡូវឯងក្បត់ដៃក្បត់ជើងមិនដែលឃើញរដ្ឋាភិបាលណាមើលទេនេះអបាតកម្មហ៎អាណាគេវាយបែកក្បាលបែកក្បងអាខ្លះគេវាយស្លាប់មកកណាត់ក្រុមបងប្អូនចាំពេញស្រុកពេញភូមិហ៎ឥឡូវគេចូលសភាយ៉ាងអារម្មណ៍ធ្វើយាយមានអាណាទៅមើលអបាតកម្មងាប់វិធានខ្លួនហ្នឹងទៅងាប់មកកណាត់ក្រុមហ្នឹងអាណាទៅអាមេមេវៀនហ្នឹងឲ្យទៅដល់ថ្ងៃប្រកាសបាតកម្មហើយរត់លឿនណាស់រត់លឿនណាស់វាដឹងដល់ថ្ងៃហ្នឹងគេប្រកាសបាតកម្មវាទៅលឿនណាស់ប៉ុន្តែវាអត់ហៅប្រជាប្រដ្ឋទៅផងណាហាក់ឲ្យបានមិនហៅទៅផងពេលព្រោះឲ្យគេមកប្រក្រាបកាលណាហូរឈាមកាន់តែច្រើនហើយឯងកាន់តែខ្វក់នយោបាយគេធ្វើចឹងអាអ្នកប្រក្រាបកាន់តែខ្វក់ហើយអញចំណាញ់ណាចឹងនយោបាយគេធ្វើចឹងហើយបងប្អូនហ្នឹងស្រឡាញ់ហើយអូយគេបាតកម្មដើម្បីសិទ្ធិសេរីភាពមានអ្នកដឹកនាំគេងំគ្នាបាតកម្មដើម្បីប្រទេសជាតិរបស់យើងដូច្នេះយើងត្រូវតែចូលរួមមកហៅឯងចូលរួមទេថាអត់ទេអានឹងនិយាយអំពីគោលដៅដែលបងប្អូនទៅបាតកម្មអាខ្លះច្រឡំថាដើម្បីទម្លាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនហ៊ុនសែនអើចុះចេញទៅនោះស្រាប់តែឥឡូវគាត់និយាយថាអូអត់បានទេអីទៅចូលរួមគ្នាអត់មានហ៊ុនសែនចុះចេញទៅទេអីស្រាប់តែសំនឹងស៊ីគាត់ថាបានដោយបំណងហើយគឺ3ទី1គឺវត្ថុនឹងទួបានហើយទី2គឺរៀបចំកោចបនិងទី3ការបោះឆ្នោតសាជាថ្មីឡើងវិញដូច្នេះបានទាំង3ហើយតើដល់ពេលប្រជាប្រដ្ឋគាត់មិនយល់អា3ហ្នឹងឯណាគាត់ស្មានទៅទម្លាក់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដល់ពេលលើតាបានតា3ហ្នឹងអាខ្លះគាត់ខកចិត្តជាពិសេសអ្នកនៅស្រុកក្រាលអត់ដឹងអីទាំងអស់គាត់ថាអញខំចូលលុយអញថាហ៊ុនសែនអើចុះចាញ់ទៅឥឡូវអត់ចុះចាញ់ទេចុះដល់ពេលតាមយ៉ាងស៊ីថាមានអីយើងចុះចាញ់ឥឡូវចរចាបានជោគជ័យយើងចង់បានតា3ហ្នឹងគាត់ថាគាត់អត់និយាយជាមួយបើហ៊ុនសែនមិនចុះចាញ់ទេក៏និយាយជាមួយអញមិននិយាយទេឥឡូវយើងនិយាយអំពីរឿងសំរងស៊ីគាត់ថាបានទៅវិញទៅទិញជីបានបៃបាវយើងចង់ទិញជីណាឥឡូវបានបៃបាវមកអោសមកអត់ខ្ញុំថាមើលឲ្យច្បាស់មិនស្រួលបានតែកបួចបាវមកអោសមកតែក្នុងហ្នឹងដីទេអាក្តិតបាវចហខ្លុងអោសមកតែមាត់ទេចងមកកបួចមកកបួចនោះអាមើលច្បាស់ឥឡូវមើលមួយមួយអាទូរទស្សន៍ហើយនឹងអរិទ្ធយោអាហ្នឹងខ្ញុំអត់និយាយទេខ្ជិលនិយាយឥឡូវនិយាយអំពីរឿងកោចបទៅវិញបងប្អូនមើលតែច្បាស់ក្នុងកិច្ចព្រមព្រៀងបងប្អូនខ្ញុំនឹងនិយាយថាម៉េចម៉ែអាខោទៀតក្នុងកិច្ចព្រមព្រៀងដល់ប្រជារដ្ឋមើលតាន់អត់បងប្អូនយកកិច្ចព្រមព្រៀងទៅមើលយូរយូរបានបងប្អូនដឹងថាយីពួកអាអស់នេះថោកទៀតណាអាមួយថោកទៀតចេញមកហ្មងអាមួយទៀតណាថោកទៀតហើយចង់មានឈ្មោះជាជនថ្លៃថ្នូរហើយកំភៃអញធ្វើឲ្យថោកទៀតទាំងអស់វែកមុខឲ្យហែងដូចអញទាំងអស់គណៈបកប្រជាជនគេធ្វើឃើញចង់ណាហែងចោតអញថាអញផ្ដាច់ការហែងចោតអញថាអញពុកកលួយថាអញក្បត់ឆន្ទៈរាសមិនទេអញកាន់ការងារប្រទេសជាតិអានឹងគេជេរអញពេញភូមិត្មងតែឥឡូវអញធ្វើហែងថោកដូចអញដែរពួកអីពួកហែងតាមពិតថោកដែរប៉ុន្តែហែងចិត្តតែពាក់អាផ្លាក់ល្អល្អឥឡូវអញធ្វើហែងថោកហើយអញអង្គុយក្រងតាក់ខ្លាសោយហើយចាំមើលហែងហើយខំបង្ការពីអាថោកហែងអាចមើលការពារបានអត់បើការពារបានទៀតអញថារាសនោះវាសោមកសំថ្ងៃបោកនោះហើយអញបោកខ្លះហើយបោកខ្លះទៅស្រុកខ្មែរនោះវាចឹងទៅអញ្ចឹងហើយពលរដ្ឋខ្មែរអណានិយាយត្រឹមតែមិនដូចខំវាសនាដែរបានអីតាទេនោះដាក់ខ្យល់អីចឹងចែកគ្នាបោកទៅហើយបោកខ្លះបោកខ្លះមកអញ្ចឹងហ៎ថ្ងៃអញ្ចឹងកោចបម្ចាស់ថ្លៃមុននឹងចាប់ដើមធ្វើការសម្រាប់ចិត្តបកាទី1សម្រាប់ធម្មិចបកាទី2សម្រាប់ធម្មិចគេមានយងមកគេ2យងខ្ញុំមើលអាយងហ្នឹងថាខ្ញុំម៉ែអាសែនក្បៅបងប្អូនយងទី1ដោយយងថាមានតែការចរចានៅលើតុមូលទល់មុខគ្នាទេក្នុងន័យហ្នឹងគឺអត់មានបាតកម្មអត់មានប្រើហិង្សាអត់មានទៅទីលានប្រជាធិបតេយ្យអីតវ៉ាអីទេគេថាដោយយល់ឃើញថាមានតែការប្រជុំទល់មុខគ្នារវាងអ្នកនយោបាយទេទើប
អាចដោះស្រាយវិបត្តិនយោបាយនៅស្រុកខ្មែរយើងបានជាពិសេសគឺវិបត្តិនយោបាយក្រោយការបោះឆ្នោតបើដូចមកអបកាច់បើឯងយល់ឃើញអញ្ចឹងមិនឯងហៅអញទៅបាតកម្មអាងាត់បើឯងយល់ឃើញថាមានតែតែមួយមានតែការចោទចារគ្នានឹងຕົកមួយរវាងអ្នកនយោបាយទេមិនមែនរឿងបាតកម្មរឿងអីទេដោយយល់ឃើញថាមានតែការចោទចារគ្នារវាងអ្នកនយោបាយទល់មុខគ្នាដោយសន្តិវិធីទេទើបអាចរកដំណោះស្រាយឲ្យខ្មែរបានឃើញវាយល់ថាអញ្ចឹងហើយបើវាយល់ថាអញ្ចឹងហើយមិនហើយអញទៅបាតកម្មអាងប់ហ្នឹងបងប្អូនប្រជាជនណាមើលអាយងណាខ្ញុំថាមើលអាយងហើយក្តៅវាថាដោយយើងយល់ឃើញយ៉ាងច្បាស់ថាមានតែការចោទចារទេតាក់កៅអីអង្គុយទល់មុខគ្នាទេដែលអាចរកដំណោះស្រាយឲ្យជាតិយើងបានមិនមែនរឿងបាតកម្មទេមើលវាយល់ថាអញ្ចឹងបងប្អូនប្រជាជនណាមើលយងបងប្អូនមើលលិខិតរបស់វាអាកិច្ចព្រមព្រៀងនោះទាំងពីរបាក់ហ្នឹងវាយល់ថាអញ្ចឹងដោយយើងយល់ថាមានតែការអង្គុយទល់មុខគ្នារវាងអ្នកនយោបាយនៅតុចរចាទេទើបអាចរកការដោះស្រាយឲ្យប្រជាប្រដ្ឋខ្មែរបានវាយល់ថាអញ្ចឹងបងប្អូនមើលទាំងពីរប៉ះវាយល់ថាអញ្ចឹងហើយវាហៅឯងទៅបាតកម្មអាងប់ងប់អមកណូបងប្អូនពិចារណាមើលដល់យើងទី2ដល់យើងទី2ដោយគោរពទៅតាមឆន្ទៈរបស់ប្រជាប្រដ្ឋវាដែរសួរអញពីថ្ងៃណាបានវានិយាយថាដល់យើងទៅតាមឆន្ទៈរបស់ប្រជាប្រដ្ឋនេះបងប្អូនខ្ញុំឆ្ងល់ខ្ញុំមើលឲ្យលិខិតនឹងឲ្យបងប្អូនស្ដាប់បន្តិចមកនិយាយវាមិនដូចវាមើលមកស្រួលដោយយល់ឃើញថាយោមទី1ដោយយល់ឃើញថាដំណោះស្រាយដោយសន្តវិធីតាមរយៈនៃការចរចាគឺជាមធ្យោបាយដ៏ល្អតែមួយគត់បងប្អូនស្ដាប់តើណាដោយយល់ឃើញថាគេយល់ណាដំណោះស្រាយដោយសន្តិវិធីតាមរយៈនៃការចរចាគឺជាមធ្យោបាយដ៏ល្អតែមួយគត់ក្នុងការដោះស្រាយបញ្ហានយោបាយដែលកើតមានក្រោយការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5នៃរដ្ឋសភានាថ្ងៃទី28ខែកក្កដាឆ្នាំ2013មានតែការអង្គុយចរចាគ្នាទេដែលជាដំណោះស្រាយតែមួយគត់នឹងយោងទី1ដល់យោងទី2ដោយគោរពទៅតាមឆន្ទៈរបស់ប្រជាប្រដ្ឋវាដែរសួរណាគណៈបកសង្គ្រោះជាតិហ្នឹងហើយវាប្រកែខ្លាំងជាងគេឲ្យតែវាធ្វើអីវានិយាយថាខ្ញុំទៅប្រជុំមហាជនដើម្បីសួរមតិប្រជាប្រដ្ឋហើយពេលវាចរចាហ្នឹងណាវាមានមកប្រជុំសួរមតិប្រជាប្រដ្ឋដែរតែទេហ្នឹងហើយវានិយាយថាដោយគោរពឆន្ទៈរបស់ប្រជាប្រដ្ឋនិងដើម្បីផលប្រយោជន៍ដ៏ឧត្តមឧត្តមនៃប្រទេសជាតិរបស់យើងឃើញវាយោងហ៎តាមឆន្ទៈរបស់ប្រជាប្រដ្ឋណាអានេះមិនតាមឆន្ទៈទេអានេះតាក់រាជឆន្ទៈមិនឆន្ទៈរាជតាក់រាជឆន្ទៈមើលឲ្យតន់តាក់រាជឆន្ទៈវាអត់សួរយើងទេណាវាអត់មានមកប្រជុំមហាជនទេវាសម្រាប់យកហ្មងហួតវានិយាយថាដោយយោងតាមឆន្ទៈរបស់ប្រជាប្រដ្ឋបងប្អូនស្រាប់ឲ្យតន់សួរវាខូចតណាអានឹងធ្វើហេតុអីបានវាហ៊ានខូចវាថារៀបខ្មែរគ្មានដឹងអីទេអាបោតទៅកន្លែងណាក៏វាថាអង្គការដែរមេសហការក៏មានសិទ្ធិវាយគេចោលដែរធនសម្បត្តិយើងនៅផ្ទះវាមកយកវាថាអង្គការស្នើស្អីក៏អង្គការដែរឯងចង់សួរអាអង្គការណាគេអាដល់ពេលប៉ុលពតមកនិយាយប៉ុលពតខ្លួនវាក៏និយាយថាអង្គការស្នើដឹងអង្គការពីណាឯងស្មានអង្គការនឹងប៉ុលពតចាប់ដល់ពេលប៉ុលពតចេញមកនិយាយប៉ុលពតថាអង្គការស្នើដឹងណាគេអង្គការអង្គការអញ្ចឹងបានសភៅមួយគេសរសេរថាតើអង្គការជាណាឥឡូវទៀតណាអង្គការខ្ញុំក៏ថាយើងត្រូវធ្វើតាមឆន្ទៈរបស់រាជខ្ញុំសួររាជមួយណាអាណាគេរាជហ្នឹងអាអត់ដែលសួរអញអត់ដែលសួរគេអីទាំងអស់ហើយចុះតាមឆន្ទៈរាជតាមឆន្ទៈរាជអានេះតាក់រាជឆន្ទៈបងប្អូនមើលឲ្យតន់ណាហើយខ្ញុំនិយាយចឹងវានឹងកំពុងចែកជើងគ្នាដើម្បីដើរការពារទៅមើលរបស់វារឿងអស់នេះណាបងប្អូនមានតែបងប្អូនខ្លួនឯងផ្ទាល់ទេបានមើលដឹងថាណាបោកអាណាមបោកយោងទាំងពីររួចហើយណាបងប្អូនបងប្អូនមើលប្រការទី1គេយោងអាពីចំណុចមាញ់ខ្ញុំនិយាយរួចហើយហ្នឹងណាប្រការ1
គណៈបកប្រជាជនគេសុំដាក់មុនហ្មងបកការមួយគណៈបកទាំងពីរឯកភាពគ្នារាល់ការចរចាបន្ទាប់ទៅទៀតត្រូវធ្វើក្នុងក្របខ័ណ្ឌរដ្ឋសភាបកការទី1មានន័យថាហែងចូលប្រជុំរដ្ឋសភាសិនទៅស្បត់ឲ្យគ្រប់គ្រាន់សិនចាំនិយាយរឿងឯផ្សេងទៀតឃើញទេគណៈបកប្រជាជនលក្ខខណ្ឌទី1លក្ខខណ្ឌទី1គឺថាអ្វីអ្វីទាំងអស់ដែលត្រូវចរចាបន្តបន្ទាប់ទៅទៀតត្រូវចូលប្រជុំរដ្ឋសភាសិនពីព្រោះហែងថាហែងអ្នកថារដ្ឋសភាមិនគ្រប់ទឹកឥឡូវអញចង់ធ្វើឲ្យឯងថោកថោកដូចអញដែរហែងថាមិនគ្រប់ទឹកហ៎ឥឡូវអញឲ្យហែងចូលមកគ្រប់ត្រួតអាមិនគ្រប់ទឹកហ្នឹងធ្វើចឹងហើយហេតុអីបានពួកគេថោកអាហ្នឹងបន្តិចទៀតខ្ញុំប្រហើបខ្លះខ្លះហើយបងប្អូនយកទៅគិតទៅបើវាអត់បានអីសោះមកវាប្រហមថោកបងប្អូនវាដឹងណាតែសេអញ្ចឹងថោកគណៈបាសង្គមជាខ្លាំងណាប៉ិនហេតុអីបានវាថោកឃើញលោកវាបានស្អីនៅពីក្រោយឆាបានវាប្រហមអញ្ចឹងវាប្រហមហឹងអីបានវាប្រហមបងប្អូនពិចារណាស្មានតែគណៈបាសង្គមជាហ្នឹងវាលងងវាមើលប៉ុណ្ណឹងមិនយល់អូហែងទៅសេមកអញ្ចឹងហែងដាក់អញ្ចឹងអញថោកមកហ៎ការចរចាគឺត្រូវធ្វើក្នុងក្របខ័ណ្ឌរដ្ឋាភិបាលហើយចូលមករដ្ឋាភិបាលទៅមកមកសបត់មកតែសបត់រួចចប់តែសបត់រួចត្រឡប់ទៅបាតកម្មវិញមិនបានបងប្អូនពិចារណាមើលអញ្ចឹងប្រការទី1ដាក់អាហ្នឹងហ្មងឲ្យឯងវាថោកចាំមើលពួកអាសង្គ្រោះជាតិគ្រប់ត្រនវាដឹងថាអាហ្នឹងដាក់ឲ្យមេវាថោកអត់អត់ដឹងទៀតដាក់ហ្នឹងដាក់ឲ្យថោកអត់មានត្រឡប់ទៅបាតកម្មវិញបានទេពីព្រោះឯងចូលប្រជុំរដ្ឋសភាហើយដូច្នេះរដ្ឋសភានេះអត់មានអត់គ្រប់ទឹកទៀតទេបើឯងចង់ថាអត់គ្រប់ទឹកទៀតអាហ្នឹងឯងថាខ្លួនឯងហើយពួកឯងពួកឯងនៅក្នុងហ្នឹងដែរអញ្ចឹងហើយបានវាខំការពារគណៈបកប្រជាជនឡើងការពារអញឲ្យកដោឯងរួចហើយហែងយកកដោអញហើយឲ្យស៊ីនុយអញហើយដូច្នេះអញអង្គុយកងតាក់ខ្លាអញមើលហើយការពារឲ្យអញការពារទៅធ្វើបកគណៈបកប្រជាជនហ្នឹងថ្ងៃហ្នឹងសភាក៏ធំត្រូវអីក៏ធំត្រូវនិយាយហើយការពារហើយគណៈបកប្រជាជនថាហើយអាធឺធឺនេះអីវិនណាមកក្បាច់បងប្អូនមើលមើលក្បាច់ទូចបងប្អូនទៅយកកូនដៃទៅធ្វើអញ្ចឹងក្បាច់ទូចដាច់យុរ៉ាន់ត្រៃហ៊ុនសែនឃើញថតមកមុខគាត់សើចសើចមិនសើចល្មមណាបងប្អូនសើចគាត់សើចហួសចិត្តណាគេហៀបថតដល់ពេលគាត់ឡើងទៅសើចគាត់សើចហួសចិត្តគេថាមួយពីរបីដាច់ញាក់មិនដាច់ដាច់ញាក់មិនថតហើយគាត់អត់ទាន់សើចចប់ណាគាត់សើចថាយីអស់នេះថោកដល់ម្លឹងញាក់មកគាត់ញាក់មកគាត់សើចមិនទាន់ចប់គាត់ទៅមុខនៅសើចមិនទាន់ថតទៅណាដល់ពេលគេហៅឲ្យថតយើងខំបង្ខ្ចឹបមកអត់សើចមិនទាន់ចប់ណាឃើញយីពួកអស់នេះថោកអីដល់ម្លឹងណាហើយចាំមើលហែងហើយចាំមើលអញមិនបាច់ការពារទំនួលថោករបស់អញទេអញឲ្យឯងការពារព្រោះឯងស៊ីកដោអញហើយអញ្ចឹងណាឥឡូវមែនបងប្អូនចាណាមើលឥឡូវខំតាំងការពារទង្វើរបស់គេណាជាពិសេសគឺទង្វើរបស់គណៈបកប្រជាជនទាំងអស់មកព្រោះអីព្រោះយើងចូលប្រជុំសភាដូច្នេះខំប្រឹងឲ្យគណៈបកប្រជាជនគេអត់និយាយមកទេបងប្អូនកដោហើយដូច្នេះអត់មាននិយាយទេទុកឲ្យគណៈបកសាងគ្រោះឲ្យជាតិនិយាយស្មានតែគណៈបកសង្គ្រោះជាតិគេល្ងងហេតុអីបានគណៈបកប្រជាជនបថោកប៉ុណ្ណឹងហើយណាគណៈបកសង្គ្រោះជាតិនៅតែសញ្ញេទៀតព្រោះអាកដោហ្នឹងអាកដោហ្នឹងដែលបងប្អូនត្រូវដឹងស្អីជាកដោដែលខ្ញុំនិយាយថាមនុស្សតែមិនឈ្នះខ្លួនឯងហើយបងប្អូនហើយដូចត្រីអញ្ចឹងតែវាចេញទៅហើយវាថាហេនុយកំពឹសអញស៊ីហេនុយចលានអញស៊ីហេនុយបាយអញស៊ីបាយអញស៊ីសួរស៊ីនុយអីអញបាត់ស៊ីនុយប្រហុកដាក់ទៅត្រូវបើយើងថាអញមានបាយកក់មួយដុំទុកក្នុងរុនទេអញចេញពីរុនទេអញទៅអញហែលេងដាក់នុយអីក៏អញមិនស៊ីដែរអានឹងនឹងទូចអីទេបងប្អូននឹងទូចអីទេប៉ុន្តែបើមនុស្សវានៅលោកធម៌ដូចសំនឹងស៊ីគាត់និយាយថាគេមិនចង់បានអីទេអ្នកនយោបាយគេចង់បានតែគេឈ្មោះគេដឹកនាំប្រទេសឲ្យរីកចម្រើនទៅដល់ពេលគេស្លាប់ទៅគេឈ្មោះគេຕົកលើផែនដីຕົកឲ្យកូនចៅវងតកូលរបស់គេអានឹងក៏ជាប់ដែរប្រពន្ធលោកថាជាប់លោកធម៌បើឯងជាប់អញ្ចឹងអញដាក់នុយអីតោះត្រូវមនុស្សអញ្ចឹងជាប់មុខមាត់បងប្អូនបើយើង
មនុស្សមិនខ្វល់នឹងខ្លួនឯងគេជេរអីជេរទៅដោយប្រសងលោកចូលរួមនឹងនយោបាយគេថាណែព្រះអង្គលោកចូលរួមនឹងនយោបាយហ្នឹងគេមើលមកថាប្រសងហ្នឹងមិនល្អទេលោកអាឡាជីអាណាគេអាឡាជីដឹកគុណហ្នឹងអញស្មានតាណារបស់យកអញហ្នឹងអញហ្នឹងឲ្យវាងាប់ឲ្យស្លាប់ទៅយកទៅទុកព្រើប្រាក់ឲ្យបានប្រយោជន៍ទៅគេចូលរួមនយោបាយអាណាជេរអញវាមិនសំខាន់ទេឲ្យតែបានជួយជាតិទៅអារឿងអញគេជេរមកជេរទៅអាមនុស្សចឹងបងប្អូនទៅដាក់អីវាស៊ីមនុស្សស្ដើងអញបងប្អូនអាអញនឹងទុកម្ដុំហើយអាមនុស្សនៅមានអារម្មណ៍អញហ្នឹងវានិយាយតែអញ្ចឹងវាឲ្យយោបល់វាយកតែរឿងអញហ្នឹងមកឲ្យយោបល់ដូចខ្ញុំអញ្ចឹងគេថាខំវាសនាឯងបើនិយាយកុំប៉ះពាល់ដល់សាសនាអ្នកក្រោយបានក្អីអង្គុយគេខ្ញុំថារឿងអីហ្នឹងរឿងអញហ្នឹងរឿងក្អីរឿងអញហ្នឹងខ្ញុំថាឲ្យកុំនិយាយបើឯងមិននិយាយអញដឹងឲ្យថោកទេហើយឈលលើគោលប្រយោជន៍តខ្លួនហ្នឹងមកឲ្យយោបល់អញអញផងតែងាប់ដើម្បីគេតាព្រោះងាញ់ខ្ជិលនឹងរស់ផងបន្តដោយសារទុកជីវិតដើម្បីធ្វើរឿងហ្នឹងតាតាមតែខ្លួនអញគ្មានចង់បានស្អីទេអាហើយអញមកនិយាយអីរឿងហ្នឹងអញឃើញរៀសលងងអញចង់ថារៀសចេះដល់ពេលអញមកថាការបិទហើយថាងកុំថាអញ្ចឹងបានក្អីអង្គុយគេខ្លះហ្នឹងប្រយោជន៍តខ្លួនអញហ្នឹងហើយហែកថោកអញ្ចឹងបានហើយយកអាយុបល់ហ្នឹងមកគណៈបកសង្គ្រោះជាតិវិញនៅជាប់អានោះព្រោះអីព្រោះវាមិនដែរអប់រំរឿងហ្នឹងទេដល់ពេលអញ្ចឹងគណៈបកប្រជាជនណារោវិធីទាល់តែបានបងប្អូនណាពីព្រោះអីពីព្រោះសក្តិនឹងវានៅស៊ីនុយបងប្អូនចំណាំមើលគណៈបកប្រជាជនគំសខាគាត់រៀបរាប់រាល់ដងឲ្យតែមកតាំងយកអីមកទៀកគេទី1ទិញយកលុយយកតំណែងហើយតើដោយឲ្យតំណែងឲ្យទៀកមិនបានហើយតាំងគម្រាមកំហែងគេអាបងប្អូនពិចារណាមើលគណៈបកប្រជាជនឲ្យតែមកដំបងដៃដូចគំសខាចឹងលុយណែងណែងហើយទៅបានគម្រាមអញ្ចឹងណាអាលុយអាតំណែងនេះបងប្អូនជាជំរឿសទី1របស់គណៈបកប្រជាជនក្នុងការទៀកមនុស្សរហូត